បងប្អូនយើងនៅក្នុង Mastery 2.0 នៅក្នុង Money Secret Mastermind គាត់យកភាសាមួយដែលខ្ញុំនិយាយនៅក្នុងកម្មវិធីគឺរៀនថ្ងៃច័ន្ទអនុវត្តថ្ងៃអង្គាររៀនព្រឹកអនុវត្តល្ងាចរៀនហើយអនុវត្តរាល់យើងចាប់ដើមធ្វើការឆ្លោះប្រចាំកែតម្រូវអភិវឌ្ឍអនុវត្តបន្ថែមព្រោះអ្នកខ្លះគាត់រៀនគាត់អត់អនុវត្តគាត់នៅចាំមើលគេសិនយើងត្រូវ take action អញ្ចឹងបាន mentor របស់ Tony Robbins របស់ Robert Kiyosaki បាទគាត់ជា partner John Burley គាត់និយាយថា rich people are master of taking action ដែលពេល poor people are master of making excuses អានឹងភាសារបស់ John Burley អញ្ចឹងជាទូទៅអ្នកដែលគាត់រីចម្រើនអ្នកដែលគាត់លូតលាស់អ្នកដែលគាត់មានការកសាងទ្រព្យល្អប្រសើរគាត់ជាអ្នកដែលធ្វើសកម្មភាពហើយសកម្មភាពរបស់គាត់ហ្នឹងមិនមែនមានន័យថាគាត់ធ្វើ100មុខទេគាត់ធ្វើមួយហ្នឹងគឺគាត់ធ្វើល្អប្រសើរគាត់ផ្ដោតលើកិច្ចការមួយហ្នឹងរហូតឲ្យគាត់ take massive action អញ្ចឹងខុសប្លាយពីអ្នកខ្លះគាត់យល់ច្រឡំគាត់និយាយថា take massive action តាំងពីព្រលឹមរហូតដល់ព្រលប់គឺធ្វើរហូតតែធ្វើកិច្ចការផ្សេងគ្នាប្រៀបបានដូច Bruce Lee គាត់ថានៅពេលដែលគាត់ឡើងទៅប្រកួតឬក៏វាយជាមួយណាម្នាក់ក៏អត់ខ្លាចទេបើសិនដឹងថាអ្នកនឹងរៀនតត2000ជើងតែកន្លែងផ្សេងគ្នាតែគាត់ខ្លាចអ្នកណាគេដែលរៀនតតមកកន្លែង2000ដងទៅតាមតនអត់ទេបើសិនតែគាត់តតមកកន្លែង2000ដងអញ្ចឹងមកនៅពេលដែលគាត់ដាក់មួយគឺត្រូវហើយភាកច្រើនអញ្ចឹងនៅពេលដែលខ្ញុំប្រើពាក្យថា take massive action